បាទជំរាបសួរអ្នកនិយមរៀនភាសាអង់គ្លេសคลิปនេះខ្ញុំបង្ហាញជូនអំពីព្យញ្ជនៈខ្មែរដែលជាភាសាអង់គ្លេសអញ្ចឹងយើងដឹងហើយថាខ្មែរមានព្យញ្ជនៈទាំងអស់ចំនួន33តួចាប់ពីអក្សរកខគខងចឆជឈញដថដធណតថតធណបផពផមយោរលវសហលអក្នុងនោះដែរយើងបែងចែកព្យញ្ជនៈក្រុមសំឡេងអមាន15តួមានកខចឆដថណតថបផសហលអក្រៅពីនេះគឺ group សំឡេងអូមាន18តួខ្ញុំសង្ឃឹមថាយើងអាចសរសេរទាំងអក្សរខ្មែរនិងអង់គ្លេសម្ដងមួយទាំងអានទាំងសរសេរឲ្យបានចប់ហើយឲ្យបានចេះចាំសំរុំឧទាហរណ៍ដូចជាកខ្មែរស្មើនឹងអក្សរអង់គ្លេស K អក្សរខ្មែរខស្មើអង់គ្លេស KH អក្សរខ្មែរគស្មើអង់គ្លេស K អក្សរខ្មែរខស្មើអង់គ្លេស KH អក្សរខ្មែរងស្មើអង់គ្លេស NG ជាដើមអញ្ចឹងព្យាយាមសរសេរទាំងអក្សរខ្មែរអង់គ្លេសម្ដងមួយទាំងអានទាំងសរសេររហូតដល់ចប់ឲ្យបានចេះសំរុំ Yeah, thank you. Cambodian whom want to study English. So this clip I share you my consonant in English. Yes, you know my scripts include all 33 start from ko, kho, ko, kho, ngo, cho, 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 nyo, do, tho, do, tho, no, to, tho, to, tho, no, bo, pho, po, pho, mo, yo, ro, lo, wo, so, ho, lo, o. And also divide into two groups. Group sound O and group sound O. Group sound O, I highlight the green color, include all 15. Beside that, group sound O. Yes, thank you. I hope you all can do that.